ព្រមទាំងអ្នកជំនាញយើងចាប់អារម្មណ៍ជាមួយនឹងព័ត៌មានកំសាន្តជាបន្តពាក់ព័ន្ធទៅនឹងផលិតកម្មកាឡាក់ស៊ីនវត្រាចាដែលរួមមានកម្ពុជារាជចម្រៀងប្រចាំប្រទេសកម្ពុជាលោកព្រះសវត្តរួមជាមួយនឹងកញ្ញាតនច័ន្ទសីមានៅក្នុងនោះគឺបានរួមគ្នានៅការសម្រុកចេញនូវបទចម្រៀងដើម្បីត្រៀមអបអរសាទរនៅពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលនឹងឈានចូលមកដល់នៅពេលខាងមុខនេះ ផលិតកម្មកាឡាក់ស៊ីនវត្រាបានកំពុងតែផលិតនៅអាល់ប៊ុមសម្រាប់ការកំសាន្តនារដូវកាលចូលឆ្នាំថ្មីដែលនៅក្នុងនោះគេឃើញមានបទចម្រៀងរបស់កម្ពុជាតារាចម្រៀងលោកព្រាបសវណ្ណនិងកញ្ញាតនច័ន្ទសីមាដែលមានបទជាច្រើនជាងគេដោយសុទ្ធសឹងតែទទួលបាននូវការចាប់អារម្មណ៍ជាខ្លាំង បទចម្រៀងដែលកម្ពុជាតារាចម្រៀងទាំងពីរខាងលើបានចេញមានដល់ទៅ5បទហើយសុទ្ធតែជាបទចម្រៀងឆ្លងឆ្លើយបែបរំកំសាន្ត ដូចជាបទកាត់ឆុងជាបទដែលព្រាបសវត្តនិងតនច័ន្ទសីមារួមគ្នាជាលើកដំបូងបន្តបន្តគឺមានដូចជាបទប្រហុកបទរុកស៊ីជាមួយយ៉ាក់អរគុណកាមេរ៉ានិងបទចម្រៀងមនកំសត់ហើយបទនីមួយៗគ្រាន់តែចេញភ្លាមអ្នកទស្សនារាប់លានដង តាមការបញ្ជារបស់លោកយឹមតាស្រង់អ្នកចាត់ការទូទៅផលិតកម្មកាឡាក់ស៊ីនវត្រាបាន ឲ្យដឹកដែរថាខាងផលិតកម្មកំពុងតែសម្រុកធ្វើនៅបទចម្រៀងចូលឆ្នាំថ្មីឲ្យគ្រប់តារាចម្រៀងទាំងអស់នៅក្នុងផលិតកម្មហើយយើងនៅបញ្ចេញជារៀងរាល់ថ្ងៃអ្នកដឹកនាំផលិតកម្មរូបនេះថ្លែងថាបន្តពីបានប្រឡែងនៅបទចូលឆ្នាំប្រមាណបទនេះឃើញថាកម្ពុជាតារាចម្រៀងលោកព្រាបសវត្តនិងកញ្ញាតនច័ន្ទសីមាគឺពិតជាដៃគូដ៏ស័ក្តិសមបំផុតសម្រាប់បទចម្រៀងចូលឆ្នាំនៅក្នុងឆ្នាំថ្មីខាងមុខនេះ ក្នុងនោះដែរផលិតកម្មកាឡាក់ស៊ីក៏មិនមែនមានតែ4បទនោះទេគឺពោលផែនការគឺយើងមានបទច្រើនសម្រាប់បម្រើជូនទៅដល់ប្រិយមិត្តទស្សនិកជនកំសាន្តរំលែងនាឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរ